ជ្រុងមួយនៃគំនិតជ្រុងមួយនៃគំនិតគឺជាកម្មវិធីនៃការផ្ដល់នូវគ្លីលើកទឹកចិត្តសម្រាប់បងប្អូនទាំងអស់សិស្សនិស្សិតឬក៏អ្នកធ្វើការដទៃទៀតជំវិញការពង្រឹងខ្លួនឯងការអនុវត្តការងារផ្សេងៗដើម្បីភាពជោគជ័យចឹងតាក់ទងជាមួយនឹងជ្រុងមួយនៃគំនិតនេះខ្ញុំបានអត់សំចម្រើនដែលជាម្ចាស់ Channel សូមលើកយកនៅឃ្លាជ្រុងមួយនៃគំនិតទាំងអស់នេះជាជំនួយសម្រាប់បងប្អូននៅក្នុងការបំពេញការងារក៏ដូចជាការវឹកហាត់ខ្លួនឯងឲ្យខ្លាយទៅជាមនុស្សជំនាញបាទនៅក្នុងនេះដែលខ្ញុំផ្ដោតសំខាន់ទៅលើចំណុចដែលថា Training and Development ដែលតាក់ទងជាមួយនឹង Training Development ហ្នឹងគឺមានឃ្លាគន្លឹះជាច្រើនដើម្បីឲ្យយើងក្លាយទៅជាមនុស្សម្នាក់ដែលពោពេញទៅដោយ talent skill និងទទួលបានអត្ថប្រយោជន៍ខ្ពស់ហើយពាក្យដែលមាននៅក្នុងឃ្លាខាងក្រោមតាក់ទងជាមួយនឹង training and development នេះមាន moral work update career និង need តាក់ទងនៅចំណុចខាងក្រោមផ្សេងទៀតគឺមាន talent learning skill and group job ចឹងនៅគណៈពេលដែលលោកអ្នកតាមដានជាមួយនឹងយើងខ្ញុំនៃកម្មវិធីជ្រុងមួយនៃគំនិតគឺលោកអ្នកនឹងទទួលបានអត្ថប្រយោជន៍ជាច្រើនដើម្បីជាគំនិតនៃការពិចារណានិងត្រេះរិះឲ្យបានគ្រប់ជ្រុងជ្រោយរាល់សកម្មភាពដែលលោកអ្នកបានធ្វើបន្តិចទៀតនេះខ្ញុំនឹងលើកយកគំនិតនៃភាពជោគជ័យចំនួន10ចំណុចដើម្បីជូនលោកអ្នកត្រេះរិះពិចារណាដូចខាងក្រោមបាទតាក់ទងជាមួយនឹងភាពជោគជ័យសួរថាតើអ្វីទៅជាភាពជោគជ័យដែលយើងគិតថាមនុស្សគ្រប់គ្នាហាក់ដូចជាឲ្យតម្លៃទៅលើភាពជោគជ័យខុសៗគ្នាជារឿងពិតប្រាកដមួយឬក៏យើងអាចដឹងនោះគឺថាតើវាមានផលប៉ះពាល់វិជ្ជមានទៅដល់ភពលោកយ៉ាងដូចម្ដេចនោះហើយគឺជាភាពជោគជ័យមានន័យថានៅក្នុងគណៈពេលដែលយើងគិតថាយើងជោគជ័យមិនគ្រាន់តែមានលុយឬក៏មានគេឈ្មោះប៉ុណ្ណោះទេមានន័យថាយើងរកតម្លៃណាមួយទៅឲ្យពីមនុស្សនៅក្នុងពិភពលោកមានន័យថាផ្ដល់ផលវិជ្ជមានដល់ពិភពលោកទាំងមូលហើយនេះគឺជាវិធីមួយចំនួនដែលយើងនឹងអាចទទួលបាននូវភាពជោគជ័យយើងរស់នៅក្នុងជីវិតដែលអ្នកអាចមានមោទនភាពមានន័យថាយើងរស់នៅក្នុងសង្គមមួយដែលសង្គមបានផ្ដល់ឲ្យតម្លៃឲ្យយើងទី2ធ្វើបានល្អបំផុតមានន័យថាយើងព្យាយាមធ្វើបានអ្វីដែលគេថាវាជាអំពើល្អធ្វើល្អចំណាយពេលវេលារបស់អ្នកជាមួយនឹងមនុស្សនិងសកម្មភាពដែលសំខាន់សម្រាប់យើងឈរនៅអ្វីដែលត្រឹមត្រូវសូម្បីតែពេលពិបាកក៏ដោយមានន័យថាយើងខ្លាចទៅជាមនុស្សជោគជ័យម្នាក់ទោះមានការលំបាកឬក៏មានកត្តាណារំខានក៏ដោយក៏យើងនៅតែឈរបានជានិច្ចខ្លាចជាគំរូដ៏ល្អបំផុតដូច្នេះយើងត្រូវធ្វើយ៉ាងណាដើម្បីទទួលបានជោគជ័យមានរឿងជាច្រើនដែលត្រូវធ្វើទី1គឺគោលដៅដ៏មានតម្លៃទី2សកម្មភាពដែលមិនមែនគ្រាន់តែជាការនិយាយទេទី3តកតងជាមួយនឹងភាពរឹងប៉ឹងរបស់អ្នកមួយទៀតការរៀបចំនឹងការអនុវត្តទំលាប់ល្អនឹងការតស៊ូតកតងជាមួយនឹងចំណុចទាំងអស់ដែលខ្ញុំបានរៀបរាប់ខាងលើឃ្លានៃការដែលជ
ំរុញលើកទឹកចិត្តគឺមានដោយខាងក្រៅដែលបន្ទាប់ពីយើងអាចធ្វើបានលុះត្រាតែយើងមានឆន្ទៈនៅក្នុងឃ្លាមានឆន្ទៈក្នុងការអនុវត្តហើយតាមរយៈការលើកទឹកចិត្តនឹងឃ្លាដែលមានជាបន្តបន្ទាប់ដូចតទៅបាទភាពជោគជ័យមិនមែនជាកន្លឹះនៃសុភមង្គលទេតែសុភមង្គលគឺជាកន្លឹះនៃភាពជោគជ័យប្រសិនបើអ្នកស្រឡាញ់អ្វីដែលអ្នកកំពុងធ្វើអ្នកនឹងទទួលបានជោគជ័យសកម្មភាពគឺជាកន្លឹះនៃភាពជោគជ័យព្យាយាមមិនឲ្យខ្លាចជាមនុស្សជោគជ័យផ្ទុយទៅវិញខ្លាចជាមនុស្សដែលមានតម្លៃភាពជោគជ័យមិនមករកអ្នកនោះទេអ្នកត្រូវតែស្វែងរកវាដោយខ្លួនឯងកម្រិតនៃភាពជោគជ័យរបស់យើងត្រូវបានកំណត់ដោយគំនិតច្នៃប្រឌិតរបស់យើងហើយគ្មានទង្វើសប្បុរសណាមួយនាំមកឲ្យយើងឡើយទោះជាតិចតួចក៏ដោយរាល់អ្នកជំនាញទាំងអស់សុទ្ធតែធ្លាប់ជាអ្នកចាប់ផ្ដើមដំបូងភាពខុសគ្នារវាងមនុស្សដែលជោគជ័យនិងអ្នកដទៃគឺមិនមែនជាកង្វះកម្លាំងទេមិនមែនខ្វះចំណេះដឹងមួយនោះទេប៉ុន្តែជាការខ្វះឆន្ទៈដើម្បីទទួលបានភាពជោគជ័យចាំបាច់តើដែលយើងមានឆន្ទៈខ្ពស់ការអនុវត្តមិនមែនជាអ្វីដែលអ្នកធ្វើបានម្ដងទទួលបានផលល្អសម្រាប់អ្នកនោះទេវាគឺជាអ្វីដែលអ្នកធ្វើឲ្យខ្លួនឯងកាន់តែល្អប្រសើរឡើងការរៀបចំគឺជាគន្លឹះនៃភាពជោគជ័យអរគុណចំពោះការតាមដានទស្សនាចំពោះសូមចុច Subscribe ដើម្បីទទួលបានបន្តបន្តតាក់ទងជាមួយនឹង quoteជំរុញលើកទឹកចិត្តក្នុងការទទួលបានភាពជោគជ័យនៅក្នុងជីវិតរបស់លោកអ្នកអរគុណច្រើន